តើមានកត្តាអ្វីខ្លះជំរុញឲ្យតម្លៃមាសដុំនៅទីផ្សារអាស៊ីហក់ឡើងខ្ពស់ដល់ជាង3000ដុល្លារក្នុងមួយដំឡឹងហាងឆេងមាសដុំបានហក់ឡើងថ្លៃខ្ពស់បំផុតមិនធ្លាប់មាននៅក្នុងការជួញដូរនៅតំបន់អាស៊ីនាថ្ងៃប្រហោះទី4ខែមេសានេះដោយសារតម្រូវការមាសកើនឡើងនិងស្របពេលដែលប្រាក់ដុល្លារអាមេរិកធ្លាក់ថ្លៃដោយសារក្តីបារម្ភជំវិញការបញ្ចុះអត្រាការប្រាក់របស់ធនាគារកណ្ដាលអាមេរិកនៅតែស្ថិតក្នុងភាពស្រពិចស្រពិលនេះវាយោងតាមការចុះផ្សាយដោយសារព័ត៌មានអន្តរជាតិធំធំជាច្រើនបញ្ហាភាពតានតឹងដ៏អូសបន្លាយផ្នែកភូមិសាស្ត្រនយោបាយនៅតំបន់មជ្ឈិមបូព៌ានិងសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនគូផ្សំនឹងគ្រោះរំជួយដីដ៏កំណាច់ថ្មីថ្មីនេះនៅកោះតៃវ៉ាន់បានជំរុញឲ្យតម្រូវការមាសហក់ឡើងខ្ពស់បំផុតមិនធ្លាប់មានជាពិសេសគឺនៅទីផ្សារអាស៊ីតែម្ដងទន្ទឹមនេះតម្រូវការមាសក៏បានកើនឡើងដោយសារការធ្លាក់ថ្លៃខ្លាំងនៃប្រាក់ដុល្លារផងដែរស្របពេលដែលក្រុមមន្ត្រីនៃធនាគារកណ្ដាលអាមេរិកបានគូបញ្ជាក់ជាថ្មីថាធនាគារកណ្ដាលអាមេរិកទំនងជានឹងចាត់វិធានការបញ្ចុះអត្រាការប្រាក់នៅក្នុងឆ្នាំ2024នេះបើទោះបីជាពួកគេបានផ្ដល់សញ្ញាតិចតួចអំពីពេលវេលាជាក់លាក់នៃការបញ្ចុះអត្រាការប្រាក់នេះយ៉ាងណាក្ដីហាងឆេងមានដុំបានហក់ឡើងថ្លៃខ្ពស់បំផុតបន្ទាប់មានរហូតដល់ 2,302 ដុល្លារក្នុងមួយអោនឬ 3,070 ដុល្លារក្នុងមួយដំឡឹងនៅក្នុងការជួញដូរនៅក្នុងតំបន់អាស៊ីនាថ្ងៃប្រហោះទី4ខែមេសាឆ្នាំនេះហាងឆេងមាសបានហក់ឡើងថ្លៃស្របពេលដែលប្រាក់ដុល្លារធ្លាក់ថ្លៃខណៈដែលវិធានការបញ្ចុះអត្រាការប្រាក់របស់ធនាគារកណ្ដាលអាមេរិកនៅតែស្ថិតក្នុងភាពមិនច្បាស់លាស់ដូច្នេះស្ថានភាពហាងឆេងមាសនៅលើទីផ្សារអន្តរជាតិនឹងប្រែប្រួលបែបណាទៀតនិងអាស្រ័យលើតម្រុយបន្ថែមទៀតជំវិញការបញ្ចុះអត្រាការប្រាក់របស់ធនាគារកណ្ដាលអាមេរិក